សូមមេត្តានឹងលឿននៃចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាចលននៃជីទីមិត្តិយមន្ត្រីសង្គមស៊ីវិលជំរុញឲ្យមន្ត្រីសុខាភិបាលនិងអាជ្ញាធរពាណគំពុងរងការធ្វើចាត់តលិស័កជន់បរទេសឬក៏ពលរដ្ឋខ្មែរដែលទៅត្រឡប់មកពីបរទេសឲ្យបានរយៈពេល14ថ្ងៃដោយតាមក្រសួងបានកំណត់ឲ្យទីតាំងធ្វើចាត់តលិស័កនោះ ព្រោះតែមានអនាម័យបរិស្ថានល្អនឹងជាកន្លែងដែលមាន ph ាសុខភាពសង្គមស៊ីវិលលើកឡើងថាស្ត្រីខ្មែរអាមេរិកកាំងរត់ជិះពីកន្លែងធ្វើចតល័យសាថ្មីៗនេះថាជាការធ្វេសប្រហែសរបស់អាជ្ញាធរមន្ត្រីក្រសួងសុខាភិបាលអះអាងថាអាជ្ញាធរកំពុងពិនិត្យមើលករណីស្ត្រីរត់ជិះពីកន្លែងធ្វើចតល័យសានោះថាតាត្រូវຈັດវិធានការផ្លូវច្បាប់បែបណាហើយលោកទីនសាការីយ៉ារាយការណ៍ព័ត៌មាននេះ សង្គមស៊ីវិលសម្ដែងការប្រិយមរម្យចំពោះក្រសួងសុខាភិបាលដែលធ្វើប្រ հ េះធ្វើអូស្ត្រាលីខ្មែរអាមេរិកាំងម្នាក់រត់ចិញ្ចីពីគន្លែងធ្វើចតាលីសាក់កាលពីពេលថ្មីៗនេះគឺបកកអានិភ័យដល់ពលរដ្ឋដែលអាចនឹងងាយឆ្លងជំងឺកូវីដ -19 ជាមិនខានប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងមានប្រសាសន៍ថាក្រសួងសុខាភិបាលឬអាជ្ញាធរពាក់ព័ន្ធត្រូវតែទទួលខុសត្រូវលើករណីស្រ្តីរត់គេចពីគន្លែងធ្វើចតាលីសាក់នេះ ល <caniser> ោកបានຖາມថាອញ្ញ ათ ໂຄໂຕតែມີວິທີນະການສ້ອມជោບຈ່ຽງນີ້ດັ່ງໃດຖະເນថា role ນະດັດស្ថិតໃນក្នុងກົນ лайн ធ្វើຈາຕາລິສັດទាំងອ ó ມັນອາຍຮົດກັນບານວ່າການນາຖ້າມີການធ្វើປະຮេះກວ່າທີ່ຈໍາລອງນະດະເຕີເສງທີ່ອັນນັ້ນຄືຖືឲ្យມີបញ្ហាធំដុំកាត់ឡានໃນក្នុងប្រទេសណាបាទຈຶ່ງໃດຍຶມថាສາລັບນະក្រៅក្រៅទៀតໂຕຈະມີການປ້ອງວິຊາដែរໃຫ້ເຈພິສໍដែរດັ່ງອញ្ញ ათ ໂຄກຳປູເຈຍນັ້ນອາຍ បន្តមកពីបញ្ហានេះហើយអាចនឹងចាត់វិធានការផ្សេងទៀតបាទដែលសំស្របនៅក្នុងការធានាថាកុំអោយមានអ្នករត់គេចដែលទំនាក់ទំនងជាមួយអ្នកដតីដែលធ្វើអោយមានការបិ ष ុមនៃការចម្លងការលើកឡើងរបស់មន្ត្រីសង្គមស៊ីវិលនេះនៅបន្ទាប់ពីស្រីខ្មែរអាមេរិកកាំងម្នាក់ បានរដ្ឋចេញពីគន្លែងធ្វើចតាលិខិតនៅក្នុងស្ថាបគារមួយគន្លែងក្នុងរាជធានីភ្នំពេញក្រៃពិបានធ្វើដំណើរតាមជើងយន្តហោះជាមួយនឹងមន្ត្រីស្ថានទូតអាមេរិកចំនួន2នាក់ពិនិត្យឃើញថាវិជ្ជមានជំងឺកូវីដ -19 ក្រៃពិបានធ្វើដំណើរតាមជើងយន្តហោះពីប្រទេសកូរ៉េខាងត្បូងមកកាន់កម្ពុជាកាលពីថ្ងៃទី15កក្កដាសមាជិកខេត្តកំពង់ចាមបានរកឃើញស្រ្តីរូបនេះដែលសង្ស័យថាឆ្លងជំងឺកូវីដ -19 ហើយត្រូវក្រសួងសុខាភិបាលដាល់ស្ថិតនៅដាច់ដោយឡែក នៅក្នុងស្ថាគមាយមួយកន្លែងក្នុងរាជធានីភ្នំពេញអ្នកនាំពាក្យក្រសួងសុខាភិបាលនៅលោកអវ៉ាន់ឌិនប្រាប់អស៊ីសរីនៅថ្ងៃទី19កក្កដាថាសិត្រ័យឈ្មោះវីរារ៉ុសបច្ចុប្បនកំពុងស្ថិតនៅក្នុងស្ថាគមាយផ្ការចុកតឹបនៅក្នុងទីរមខេតកំពង់ចាមនៅលោកបញ្ជាក់ថាក្រសួងសុខាភិបាលតម្រូវឲ្យធ្វើចតាលិស័កចំនួន14ថ្ងៃនៅក្នុងស្ថាគមាយដល់សិត្រ័យរូបនេះស្ថិតនៅនៅលោកបន្ថែមថាបើសិនជាគេរកឃើញថាសិត្រ័យរូបនេះមានសុខភាពល្អ ទើបអនុញ្ញាតឲ្យចេញដាល់ជាសាធារណៈបានសិត្រីខ្មែរអាមេរិកាំងឈ្មោះ Verraros អាយុ37ឆ្នាំមិនបានប្រាប់ពីមូលហេតុនៃការរកកិច្ចចិញ្ចែងពីការធ្វើចតាលិស័ករបស់ក្រសួងសុខាភិបាលនោះទេលោកស្រីគ្រាន់តែនិយាយប្រាប់សារព័ត៌មាននៅក្នុងស្រុកថាលោកស្រីបានធ្វើដំណើរតាមរថយន្តតាក់ស៊ីពីភ្នំពេញមកខ័តកំពង់ចាមមកដល់ទីរមខ័តកំពង់ចាមលោកស្រីបានចេញទៅពិសាអាហារនៅផ្សារមួយកន្លែងនៅក្នុងទីរមខ័ត ហើយមិនបានចេញទៅទីណាផ្សេងទៀតនោះទេនៅស្រីអោប៊ុនឌិនបញ្ជាក់ថាលោកស្រីវីរ៉ារ៉ូសលួចរត់ចេញពីកន្លែងធ្វើចតាលិស័កដោយមិនបានស្នើសុំត្រឹមត្រូវពីស្មារតកិច្ចនេះជាទង្វើលួចចេញដោយមិនគោរពតាមវិធានការចតាលិស័កសម្រាប់គ្រប់គ្រងប្រទេសក្នុងក្រីមានការរៀបចំរដ្ឋបាលជំងឺឆ្លងជាអន្តរជាតិករណីនេះអ្នកស្រីថាទៀមទាពេវីលីមិនតិចសិនដើម្បីឲ្យក្រុមការងារថ្នាក់ក្រោមជាតិមានអញ្ញាតធោះខេតដឹកនាំកំពុងធ្វើការងារនេះបន្តទៀត ទុបីជានេះក្តីលោកយើងកុំអីបន្តថែមថាដើម្បីឲ្យអ្នកធ្វើដំណើរត្រឡប់ពីបរទេសរួមទាំងជនបរទេសផងគោរពតាមលក្ខខណ្ឌឬវិធានធ្វើចតារិករបស់กระทรวงសុខាភិបាលបាននោះกระทรวงសុខាភិបាលត្រូវអបរំនឹងរៀបចំកន្លែងឆ្នាក់នៅឲ្យបានសមរម្យហើយត្រូវកំណត់ការตรวจប៉និតឲ្យបានត្រឹមត្រូវនិងទៀងទាត់នៅកន្លែងធ្វើចតារិកការប្រុងប្រយ័ត្ននេះត្រូវតែមាន ការដាក់ការយាមការមានយាមមានវេនមានអ្នកទទួលត្រូវឆ្លះឆ្លោះមានការត្រួតពិនិត្យត្រឹមត្រូវបាទនឹងទាំងអហ្នឹងគឺអាចជួយមិនអាចធ្វើឲ្យគាត់អាចរកកិច្ចបានទេបាទហើយក៏ឲ្យមានការប្រឆ័យទាក់ទងជាមួយពួកគាត់ដោយវិធីណាដែលខាងក្រសួងសុខាភិបាលបានរៀបចំនោះបាទថាថាអាចទំនាក់ទំនងគាត់ដើម្បីដើម្បីដល់ប្រជាពលរដ្ឋទីពេញតំបន់គាត់ឲ្យបានឲ្យបានជាប្រចាំហ្នឹងបាទ លោកនិរោត្តមន្ត្រីហ៊ុនសែនបានចេញសេចក្តីណែនាំតាមរយៈទំព័រ Facebook នៅថ្ងៃទី19កក្កដាឲ្យប្រជាពលរដ្ឋទាំងអស់បន្តការប្រុងប្រយ័ត្នផ្ទាល់ខ្លួនការពារពីការឆ្លងជំងឺ COVID-19 ដោយត្រូវគោរពតាមការណែនាំរបស់กระทรวงសុខាភិបាលលោកហ៊ុនសែនបានបន្ថែមថាសម្រាប់បុគ្គលដែលត្រូវធ្វើចត្តាឡីស័កចំនួន14ថ្ងៃចាំបាច់ត្រូវតែគោរពគោលការណ៍និងអនុវត្តវិធានការចត្តាឡីស័កឲ្យបានម៉ត់ចត់ព្រមព្រឹកទាំងជំចិតខ្មែរទាំងជនបរទេសទាំងអស់ ដារុះនៅនឹងចូលមកកម្ពុជាកើតក្រុមថ្ងៃទី18កក្កដាអ្នកជំងឺ COVID-19 មានចំនួន171នាក់ហើយនៅកម្ពុជាចាប់តាំងពីជំងឺនេះបានផ្ទុះឡើងតាំងពីจังหวัดខេត្តធ្នូឆ្នាំ2019មកខ្ញុំធីនសាការីយ៉ាសិរីប្រធានីវ៉ាស៊ីនតោនចលនានេះជាទីមិត្តីចំលោះដីធ្លីនៅតាមបណ្ដាយព្រំដែនកម្ពុជា-វៀតណាមកំពុងរញច្រានឲ្យប្រូតមួយចំនួនជួបការលំបាកក្នុងការប្រកបរបរចិញ្ចឹមជីវិតຕົວយ៉ាងដូចជា ក្រមអ្នកភូមិត្រពាំង plong ស្រុកពញាក្រែកមួយចំនួនលើកឡើងថាពួកគេកំពុងប្រឈមបាត់បង់មុខរបរនិងត្រៀមនាំគ្នាចំណាក់ស្រុកដើម្បីស្វែងរកការងារថ្មីទៅស៊ីឈ្នួលជំនះស្មៅនិងដាំដំឡូងមីឲ្យគេក្រៃបានប្រាក់ខ្លះសម្រាប់ដោះស្រាយជីវភាពតើមានមូលហេតុអ្វីខ្លះដែលនាំឲ្យពលរដ្ឋនៅក្នុងភូមិជាប់ព្រំដែនកម្ពុជាវៀតណាមសម្ bracht ចាត់ចាក់ចោលភូមិកំណើតតទៅពីដូនតាបែបនេះ ជាល ONE នេះបានស្ដាប់សេចក្តីរាយការណ៍ពុស្ដាជុំវិញរឿងនេះនៅពេលបន្តិចទៀតនេះស្នងជាទីមិត្តិយព័តមានពីប្រធានគណៈបកសង្គ្រោះចិត្តវិញអ្នកខ្លលមើលថាលោកកឹមសុខាចេញទៅក្រៅផ្ទះបានចំណែងជាងនៅក្នុងផ្ទះនិងជាការសម្ដែងចិត្តមួយដ៏ត្រឹមត្រូវការលើកឡើងបែបនេះគណៈប្រធានគណៈបកសង្គ្រោះចិត្តលោកកឹមសុខាបានធ្វើដំណើរទៅខេត្តមួយចំនួនក្នុងនោះរួមមានខេត្តបន្ទាយមានជ័យពោធិសាត់ត្បូងឃ្មុំនិងខេត្តសៀមរាបអ្នកសិក្សាការអភិវឌ្ឍសង្គម បណ្ឌិតសេងសារីសង្កេតឃើញថាចាប់តាំងពីលោកកឹមសុខាបានចូលរួមពិធីបុណ្យសប្ដានក្រមៃក្មេកលកហ៊ុនសែនមកលោកកឹមសុខាបានធ្វើដំណើរចេញក្រៅផ្ទះជាច្រើនដងអ្នកវិភាគរូបនេះយល់ថាការសម្ដែងចិត្តចេញក្រៅរបស់លោកកឹមសុខាហាក់យឺតពេលបន្តិចប៉ុន្តែជាការសម្ដែងចិត្តត្រឹមត្រូវមួយបាទទោះបីបណ្ឌិតសេងសារីយល់ថានេះជាសិទ្ធិរបស់លោកក្តីក៏លោកកឹមសុខាត្រូវមានការប្រងប្រយ័ត្នផ្លូវច្បាប់ជៀសវាងការចោតប្រកាសណាមួយពីតុលាការ kita សម្បត្តិជិតមួយដែលគឺប្របីយឺនបន្តិចមែនក៏ប៉ុន្តែក៏ជាការសម្បត្តិជិតមួយគំត្រូវទី2ធ្វើឲ្យអ្នកគ្រប់តរហ្នឹងគាត់មើលឃើញពី ជាសកម្មភាពព័ត៌មានគាត់ផងហើយយ៉ាងហើយណាស់ក៏ឃើញគាត់ដើរហ่าបានអីចឹងឡើងវិញទី3បង្ហាញអំពីការទស្សនយោបាយបែបសកម្មអហិង្សាបែបសកម្មហ្មងអហិង្សាបែបអសកម្មនេះដើម្បីឲ្យអ្នកគ្រប់ត្រនោះបានឃើញមុខបានឃើញកម្មភាពទោះបីសកម្មភាពនោះមិនមែនជាសកម្មភាពនយោបាយក៏ដោយប៉ុន្តែទស្សនៈរបស់ខ្ញុំឲ្យតែអ្នកនយោបាយទោះបីអង្គុយផឹកកាហ្វេនោះក៏ជាសកម្មភាពនយោបាយដែរអនុប្រធានសមាគមនិស្សិតបញ្ញវន្តផ្នែកខ្មែរលោកមានព្រមនីយល់ថា ការចេញទៅក្រៅផ្ទះរបស់លោកកឹមសុខានៅក្នុងរយៈពេលចុងក្រោយនេះក្រៅតែពីការປັບປຸງសិទ្ធិដែលតុលាការបានកំណត់គឺអាចຖືឲ្យលោកកឹមសុខាមានឱកាសជួបពរដ្ឋទូតទៅឬក៏បេសកជនរបស់លោកនិងអាចធ្វើឲ្យអ្នកគ្រប់គ្រងរបស់លោកបានឃើញវត្តមានរបស់លោកអ្នកខ្ញុំមើលរូបនេះយល់ថាការចេញធ្វើដំណើរតាមបੰដាខាតរបស់លោកកឹមសុខាអាចចំណេញជាងពេលលោកនៅតែក្នុងផ្ទះជាវិរដ្ឋអ្នកកត់គាត់សឹកវិរដ្ឋអញ្ចឹងវាជារឿងរបស់នយោបាយហើយ នៅវិញចាំងវាត្រូវប៉ុន្តែវាមិនមានស្រ័យពីគោលនយោបាយទេប៉ុន្តែគាត់ចង់ឲ្យពាណិជ្ជករឃើញគាត់មកភ្លេចមកប៉ះជាជាស្ដែងអញ្ចឹងប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាដែលកំពុងរងបត់ចោតពីតុលាការបានធ្វើដំណើរទៅមើលចំការរបស់លោកមួយកន្លែងនៅក្នុងខេត្តត្បូងឃ្មុំទៅសួរសកទុកអតីតសហការីរបស់លោកនៅក្នុងស្រុកមង្គុលបរិយខេត្តបន្ទាយមានជ័យឈ្មោះហងសំចិតដែលកំពុងមានជំងឺហើយលោកក៏បានទៅអុជធូបបួងសួងនៅរមណីយដ្ឋានអុកញ៉ាឃ្លាំងមឿងនៅក្នុងខេត្តពោធិ៍សាត់ រុយក៏បន្តដំណើរឈៀងចូលមើលប្រាសាទមូរ៉ានៅក្នុងខេត្តសៀមរាបជាដើមសកម្មភាពនៃការធ្វើដំណើររបស់មេបកប្រចាំងរូបនេះភាកច្រើនត្រូវបានបង្ហោះចៃចៃដោយមនុស្សជំនិតរបស់លោកគឺលោកមុតចន្ទថាដែលជាមន្ត្រីខតតការឡៃរបស់លោកកឹមសុខាអ្នករួមដំណើរជាមួយលោកកឹមសុខាមានភារកិច្ចរបស់លោកក្រុមមីទេវីកាពីក្ដីមន្ត្រីជាន់ខ្ពស់របស់លោកកឹមសុខាដូចជាលោកយ៉ែមបញ្ញរិទ្ធជាដើមក្នុងដំណើរទស្សនកិច្ចនេះ ឯកក៏ឃើញលោកកឹមសុខាជួបសំណេះសំណាលជាមួយនឹងពលរដ្ឋអាជីវករអ្នកធ្វើការផ្នែកអនាម័យនិងជំនំការពៀប្រាសាទជាដើមមេធាវីការពារក្តីឲ្យលោកកឹមសុខាម្នាក់អ្នកស្រីមេងសុភារីឲ្យអាស៊ីសារីនិងនៅថ្ងៃទី19ខែកក្កដាថាចាប់តាំងពីតុល្លាការអនុញ្ញាតឲ្យលោកកឹមសុខាអាចធ្វើដំណើរចេញក្រៅផ្ទះបានកាលពីឆ្នាំ2019មកយូរយូរម្ដងលោកកឹមសុខាក៏ចេញទៅក្រៅផ្ទះដែរប៉ុន្តែមិនបានផ្សព្វផ្សាយជាសាធារណៈ អ្នកស្រីមេធីវីបន្តថាការចេញក្រៅផ្ទះរបស់លោកកឹមសុខានៅពេលនេះគឺលោកចង់ឃើញការរសនៅរបស់ប្រជាពលរដ្ឋនិងចង់ស្រូបយកខ្យល់អាកាសខាងក្រៅ បាទតាមមនុស្សយើងនៅក្នុងផ្ទះយូរគឺតបប្រមល់ហើយណាមួយយើងចង់ស្កាត់ចង់ជៀសជ្រៅផ្ទះមើលទិសភាពមើលអីមើលជីវភាពប្រជាពលរដ្ឋផងហើយក៏ចង់ស្រប់ចលអាកាសបរិសុទ្ធឯផងដើម្បីសុខភាពអញ្ចឹងចា៎ប្រធានគណៈបសុខគ្រូជាតិលោកកឹមសុខាត្រូវសម័តតកិច្ចចាប់ខ្លួនទាំងកណ្ដាលអត្រិតថ្ងៃទី2ឈានចូលថ្ងៃទី3ខែកញ្ញាឆ្នាំ2017ក្នុងពេលលោកកំពុងមានអភ័យឯកសិទ្ធិសភាកាលពីថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2019 តុលាការក្រុងភ្នំពេញបានសម្រេចកែប្រែលក្ខណ្ឌកតាបគិចមួយចំនួនសម្រាប់លោកកឹមសុខាតុលាការបានអនុញ្ញាតឲ្យលោកកឹមសុខាអាចធ្វើដំណើរនៅក្រៅប្រទេសបានប៉ុន្តែមិនឲ្យហួសពីព្រំប្រទល់ដែនរបស់កម្ពុជាឡើយហើយក៏មិនឲ្យលោកធ្វើសកម្មភាពនយោបាយណូដែរក្រៅពីនេះតុលាការបានតម្រូវឲ្យលោកទៅឆ្លើយតបនឹងការកោះហៅពីក្រុមស្មាតតកិច្ចបន្ទាប់ពីលោកកឹមសុខាបានទទួលសេរីភាពខ្លះៗ ឯកអគ្គរដ្ឋទូតរបស់ប្រទេសប្រជាធិបតេយ្យធម្មធម្មនៅក្នុងពិភពលោកបានបានដាក់គ្នាចូលជួបសួរសុកទុកជាបន្ទាប់បន្ទាប់និងទៀនទីរដ្ឋអភិបាលលោកហ៊ុនសែនទំលាក់ចាល់បាត់ចោតប្រក័នលើលោកគឹមសុខានិងផ្តល់សទ្ធិនយោបាយនិងសេរីភាពពេញលេញដល់មេបកប្រជាងរូបនេះលោកមុតចន្ទាបានសរសេរនៅលើ Facebook របស់លោកថាលោកគឹមសុខាត aing តែផ្សារភ្ជាប់ជាមួយនឹងជីវិតរស់នៅផ្ទាល់របស់ប្រជាពលរដ្ឋខ្មែរ បាទទុបបីជាស្ថិតនៅក្នុងស្ថានភាពណាក៏ដោយឲ្យតែគាត់មានលទ្ធភាពនិងមានឱកាសចលនានេះប្រិញ្ញមិត្តអ្នកស្ដាប់អាស៊ីសេរីជាទីមេត្រី បញ្ហាចំនួនដីធ្លីឯណេះវិញមន្ត្រីអង្ការសង្គមស៊ីវិលយល់ថាវិធានការដោះស្រាយទំនាស់ដីធ្លីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសប្តាហ៍នេះមិនទាន់គ្រប់គ្រាន់ទេដល់រដ្ឋាភិបាលដោះស្រាយបានតែរឿងតូចតាចចំណែកចំនួនធំធំគឺនៅមិនទាន់ដោះស្រាយបាននៅឡើយទេការលើកឡើងបែបនេះបន្ទាប់ពីលោកហ៊ុនសែនដោះស្រាយបញ្ចប់វិវាទដីធ្លីក្រៅប្រព័ន្ធតុលាការជូនប្រជាពលរដ្ឋជាបន្តបន្ទាប់លោកទីនសាការីយ៉ាមានសេចក្តីរីកការមួយទៀតអំពីរឿងនេះ ប្រធានផ្នែកអង្គការសិទ្ធិមនុស្សនឹងដីធ្លីនៃសមាគមការការពារសិទ្ធិមនុស្សអតហកលោកនេះសុខាថ្លែងនៅថ្ងៃទី19កក្កដាថាការអន្តរាគមដោះស្រាយទំនាស់ដីធ្លីរបស់លৌហុនសែនក្នុងរយៈពេលចុងក្រោយនេះគឺគ្រាន់តែជាផ្នែកតូចប៉ុណ្ណោះពីព្រោះវិវាទដីធ្លីធំៗរបស់ប្រជាពលរដ្ឋជាមួយអ្នកមានលុយមានអំណាចនិងជាមួយក្រុមហ៊ុនអន្តរជាតិជាច្រើនករណីផ្សេងទៀតអញ្ញាធិបពំពាន់ដោះស្រាយបាននៅឡើយទេលោកបានតល់ថាការដោះស្រាយបែបនេះមិនអាចជួយឲ្យជីវភាពប្រពលរដ្ឋល្អប្រសើរឡើងវិញបានទេ ដោយសារតែពួកគាត់រមួលតាវ៉ារឿងដីធ្លីធ្វើឲ្យខាតពេលវេលារកប្រាក់ចំណូលដ៏ស្រ័យជីវភាពគ្រួសារប្រចាំថ្ងៃចំពោះបញ្ហាដោះស្រ័យដីធ្លីមិនមែនទៅតែមានម្ដងហ្នឹងទេគឺថាមានយន្តការច្រើនហើយតក្កតងនឹងគណៈកម្មការសោត្យដីតក្កតងទៅនឹងគណៈកម្មការជាតិដោះស្រ័យវិវាទដីធ្លីតែយើងឃើញថាទៅយទៅវិញសង្គមស៊ីវិលចង់មើលលឃើញនូវលទ្ធផលជាក់ស្ដែងទេហ្នឹងតើ បញ្ហាដេីតភីដែលមានចំនួនធំធំជាមួយនឹងអ្នកមានអំណាចជាមួយនឹងអង្គការជាមួយនឹងស្មាក់ដែលមានខ្នងនៅពីក្រោយខ្នងការពារដោយអ្នកមានអំណាចនោះថាតើរដ្ឋាភិបាលនៅមានយន្តការដោះស្រាយរឿងនឹងឲ្យបានយុត្តិធម៌ជូនដល់ប្រជាពលរដ្ឋដែរឬក៏អត់ចំណាយឯប្រធានអង្គការកេណន័យភាពសង្គមកម្ពុជាលោកសនជ័យក៏សម្គាល់ថាវិធានការដោះស្រាយដំណោះដេីតភីក្រៅប្រព័ន្ធតុលាការជារឿងល្អ ធ្វើឱ្យការដោះស្រាយបញ្ចប់បានឆាប់ជាងការដើកក្តីនៅក្នុងតុលាការទោះជាយ៉ាងណាលោកស្នើឲ្យរដ្ឋាភិបាលយកបញ្ហាចំនួនដីធ្លីធំធំរវាងពលរដ្ឋនិងក្រុមហ៊ុនឯកជនមកដោះស្រាយផងជាការល្អហើយគួរតែអនុវត្តឲ្យបានជាប់ជាប្រចាំដោយប្រមើររំលងហើយយកចិត្តទុកដាក់ម្ដងម្កាលឬនៅពេលពលរដ្ឋកំពុងតែជួបវិបត្តិសេដ្ឋកិច្ចដូចសព្វថ្ងៃនេះឡើយ ការដោះស្រាយបញ្ហានៃអ៊ីតាលីនេះវាគួរតែជារបៀបមួយគេហៅថាដោះស្រាយឲ្យបានច្រើនមិនមែនសម្រាប់តែក្រុមមួយណាដែលតូចឬក៏ក្រុមមួយដែលចាក់លេទេវាគួរតែជាក្រុមរដ្ឋដែលត្រូវទួលផលស្មើស្មើគ្នាអំពីយុទ្ធសាស្ត្រសង្គមនៅក្នុងរឿងអ៊ីតាលីហ្នឹងធ្វើបែបនេះគឺដើម្បីបញ្ជាក់ថាការដោះស្រាយបញ្ហាគឺដើម្បីដល់អ្នកគ្នាមិនមែនຕົកអ្នកណាម្ញ៉ែឬក៏ក្រុមណាមួយចោលប្រតិកម្មរបស់មន្ត្រីសង្គមស៊ីវិលនេះបន្ទាប់ពីថ្មីថ្មីនេះ លោកនិជ្រោមន្តហ៊ុនសែនបានចេញមកជួយអន្តរាគមន៍ដោះស្រាយបញ្ចប់ដំណោះដីធ្លីជូនប្រជាពលរដ្ឋមួយចំនួនតាមការស្នើសុំបន្ទាប់ពីសំណុំរឿងទាំងនោះជົບកៀងច្រើនឆ្នាំនៅក្នុងតុលាការចំនួនដីធ្លីដែលលោកហ៊ុនសែនជួយអន្តរាគមន៍ដោះស្រាយទាំងនោះដូចជាករណីចំនួនដណ្ដើមដីធ្លីរវាងមរតចន្ទជិតអូស្ត្រាលីម្នាក់ជាមួយអតីតមន្ត្រីជិតខ្មែរនៅខេត្តកម្ពូតករណីចុងក្រោយនេះប្រព័ន្ធខុសណារបស់លោកហ៊ុនសែនបានចោះផ្សាយថាលោកហ៊ុនសែន បានផ្ដល់យុតិធធានប្រជាពលរដ្ឋចំនួន240នាក់នៅស្រុកកំពង់ត្រាចខេត្តកំពតពះពន់ករណីក្រុមគ្រួសារមន្ត្រីសាលាស្រុកកំពង់ត្រាចម្នាក់ឈ្មោះសៅទីនបានព្យាយាមចាក់ដីលុបចំណីបឹងដល់ជាដីរដ្ឋបម្រុងយកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនពះពន់នៃការដោះស្រាយបញ្ហាជំនួសដីភ្លីនេះប្រធានអង្គភាពណែនាំពីរដ្ឋាភិបាលលោកផៃសិផានវិញធ្លាប់អះអាងថាអញ្ញាធិធម៌ដោះស្រាយបានបញ្ហាផ្សេងៗរួមទាំងបញ្ហាដំណោះដីភ្លីផង បានប្រមាណជា70%ក្នុងចំណោមបញ្ហាដល់កើតមានបច្ចុប្បន្នកិត្ត5ថ្ងៃទី18មិថុនាលោកបញ្ជាទៀតថាបញ្ហាទាំងនេះភ្នាក់ងារដោះស្រាយបានជោគជ័យតាមរយៈវេទកាសាធិធនៈដែលវេទកានេះមានប្រយោជន៍ខ្លាំងដល់បរិបទនៅតាមមូលដ្ឋានទោះបីជាបែបនេះក្តីមន្ត្រីអង្គការសង្គមស៊ីវិលចម្រាញ់ដល់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនរដ្ឋាភិបាលយកចិត្តទុកដាក់ដល់ស្រ ãi ករណីចំនួនដ៏ធ្ងន់ធ្ងរដល់ប៉ះពាល់ដល់ប្រក្រតីចរាចរណ៍គ្រូសា ពកេកាត់សម្គាល់ថាបញ្ហាដំណោះដីធំធំទាំងនោះមានច្រើនករណីដូចជាដំណោះដីធ្លីរវាងពលរដ្ឋភូមិលរពៀងជាមួយក្រុមហ៊ុន KDC របស់អ្នកស្រីជាខេងប្រពន្ធលោកសុយសាមរដ្ឋមន្ត្រីក្រសួងរៃនងធម្មពលនៅខេត្តកំពង់ឆ្នាំងដំណោះដីធ្លីរវាងពលរដ្ឋជាមួយក្រុមហ៊ុនស្កអំពើរបស់លោកអង្ញាលីយ៉ុងផាត់នៅខេត្តកោះកុងនិងដំណោះដីធ្លីរវាងពលរដ្ឋនិងពលរដ្ឋនៅឃុំបឹង៥ខេត្តបាត់ដំបងព្រមទាំងចំនួនដីធ្លីច្រើនករណីផ្សេងទៀតមិនទាន់ដោះស្រាយបាននៅឡើយទេ តោននឹងចំនួនដីធ្លីរ៉ាំរៃដែលមិនទាន់ដោះស្រ័យបាននេះកាលពីពេលថ្មីៗនេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកស.ខេងបានប្រកាសទទួលស្គាល់ថាចំនួនដីធ្លីរ៉ាំរៃក្នុងកំពង់តាកើតឡើងជាហូរហែនេះគឺដោយសារតែមានការជាប់ពាក់ព័ន្ធនឹងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលហើយធ្វើឲ្យលោករងកម្មក្នុងការដោះស្រ័យខ្ញុំទីនសាការីយ៉ាសិរីប្រធានីវ៉ាស៊ីនតោនលោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន អន្តរយុធយីអ្វីខ្មែរដែលបានអាហាររូបកកទៅរៀននៅសាលាមណ្ឌិតយុធយី Vespañ របស់អាមេរិកអាងថារូបគេចង់ជួយអភិវឌ្ឍវិស័យការពីចិត្តរបស់កម្ពុជាក្រៅបញ្ចប់ការសិក្សាតើការបដញ្ញាចិត្តបែបនេះអាចឲ្យរូបគេកិច្ចផុតពីការរីគុណថានឹងมันអាចយកចំណេះដឹងទាំងនោះមកជួយឲ្យមានការផ្លាស់ប្ដូរឡើយគឺបានត្រឹមតែជួយពង្រឹងអំណាចអពុកនិងបពពួកបកការណํานៃនោះដែរឬទេ ចលនានេះបានស្ដាប់សេចក្តីរីកានេះពុះស្ដារនៅពេលបន្តិចទៀតនេះចលនានេះជាទីមិត្តិ្ធងាកមកព័ត៌មានពីសកម្មជនការពីធនធានធម្មជាតិប្រៃឈើនៅឯខេត្តក្រចេះឯណោះវិញមន្ត្រីសង្គមស៊ីវិលនិងសកម្មជនបណិឋានទៀបទីឲ្យអាញាធរមានសមត្ថកិច្ចនៅក្នុងខេត្តក្រចេះនេះស៊ើបអង្កេតស៊ីជម្រៅ ករណីសមាជិកសហគមន៍ព្រៃឡង់ម្នាក់ស្លាប់ក្នុងអំឡុងពេលចោះសືបអង្កេតបាត់លមឺព្រៃឈើនៅក្នុងដែនជម្រកសត្វព្រៃព្រៃឡង់សកម្មជនបរិស្ថានអះអាងថាប្រធានក្រមសន្តិសុខក្រុមហ៊ុនស៊ីងបៃអូថេកបានបង្ខំវត្តមាននៅចម្ពោះមកក្រមអ្នកខ្លំមើលបរិស្ថាននិងគំរាមបង្ខំឲ្យពួកគេចាកចេញពីតំបន់នោះទាំងយប់លោកវ៉ែនស៊ូមេតរាយការណ៍ព័ត៌មាននេះនាយករងតុលាបន្ទុកផ្នែកខ្លំមើលសត្វមនុស្សនៃអង្គការសិទ្ធិមនុស្សលីកាដូ លោកអមសំអាតយល់ថាអាជ្ញាធរមានសមត្ថកិច្ចខាត់គ្រចេសគួរតែសើបអង្កេតរកការពិតតេតឹងនៃការគំរាមនេះដើម្បីផ្ដាល់យុទ្ធធរជន់ជន់រងគ្រោះដែលលះបងការពីប្រយោជន៍ជាតិលោកថាប្រសិនបើមានការគំរាមសំឡាប់ឬសកម្មជនបរិស្ថានធ្វើឲ្យគាត់ភិតភ័យរហូតមានការដួលម៉ូតូបាត់បង់ជីវិតគឺជាអំពើប៉ះពាល់ដល់ក្រមប្រមត្តនដែលទៀមទីឲ្យបើការសើបអង្កេតប្រកបដោយប្រសិទ្ធភាព បសនជិមមានការគម្រៀងសម្ឡាប់ម្ដងហើយម្ដងទៀតមែនគួរតែຈັດពិធីការហើយហើយការគម្រៀងសម្ឡាប់ម្ដងហើយម្ដងទៀតបសនជិការតមានមែនហ្នឹងហើយតែធ្វើឲគាត់មានការភ័យហើយជីកហ្វូតូទៅហើយបណ្ដាលឲ្យមានគ្រោះថ្នាក់អតញ្ញាភិញនូវកម្មវិធីដែលលើកឡើងថាមានការគម្រៀងសម្ឡាប់ម្ដងហើយម្ដងទៀតដែលនាំឲ្យមានការភ័យអ្នឹងគឺក្នុងច្បាប់គឺមានចែងតើត្រូវនឹងការគម្រៀងសម្ឡាប់ហ្នឹងបាទសកម្មជនបរិស្ថានលោកហេងស្រ ឲ្យដឹងថាកាលពីថ្ងៃទី16ខែកក្កដាលោកនិងលោកសែនសុធាបានចॉងអង្គែកត់ប័ត្រលម្ើសព្រៃឈើនៅក្នុងខុំកំពង់ចាមស្រុកសម្បូខេត្តក្រចេះហើយក្នុងក្រ iesa ្នាក់នៅផ្ទះអ្នកភូមិម្នាក់ស្រាប់តែត្រូវបានមេសនសុខក្រុមហ៊ុនស៊ីងបៃអូថេកប្រាប់ឲ្យពួកគេចាក់ចែងពីទីនោះជាបន្តបន្ទាន់បើពុំដូច្នោះទេនឹងមិនអាចរួចខ្លួនឡើយលោកថាមេសនសុខម្នាក់នោះនិយាយក្នុងន័យលួងលោមក៏ប៉ុន្តែបង្កប់ការគម្រាមកំហែង ដោយពួកគេភ័យខ្លាចនឹងបារម្ភពីសុវត្ថិភាពហើយបានបញ្ខំចិត្តចាក់ចេញពីភូមិទាំងយប់បណ្ដាលឲ្យដួលម៉ូតូហើយលោកសែនសធាបានបាត់បង់ជីវិតក្នុងហេតុការណ៍នោះ ការគម្រាមកន្លងមកគឺគម្រាមដល់យុគជីវិតថាពួកគេមិនអាចចាត់ជើងបានទៀតទេក្រៅតែពីជួផៃគេនឹងបាញ់សម្លាប់ចោលអញ្ចឹងណាអញ្ចឹងហើយធ្វើឲ្យពួកយើងនឹងមាននូវស្មារតីតស៊ូមួយតាំងពីដើមអើយហើយអញ្ចឹងចឹងហើយពួកយើងសម្ដេចនរគ្នាហ្នឹងចាក់ចេញទាំងយុបមកអញ្ចឹងហើយចំណុចពីរនេះបើសិនជាมันមានវត្ថុមានប្រធានសន្តិសុខទេគឺពួកខ្ញុំគិតថាពួកខ្ញុំបានអាចមានព្រោះឋាននឹងទេសកម្មជនបរិស្ថានរូបនេះបន្ថែមថាពួកគេតាំងតើតទៅរងការគម្រាមសម្លាប់ជាញឹកញ ពីសំណាក់กองกำลังสันติสุขរបស់ក្រុមហ៊ុន Sing Biotech ក្នុងពេលចុះស្វែងរកបទល្មើសអុកក្រោតប្រេយឈើនៅក្នុងប្រៃឡង់លោកថាក្រុមហ៊ុន Sing Biotech បានពង្រាយកងសន្តិសុខយាមល្បាតយ៉ាងប្រុងប្រយ័ត្ននិងកំពុងចាប់ឈើខុសច្បាប់ក្នុងตำบลប្រៃឡង់ធ្វើអាជីវកម្មຂະໜາດធំជាថ្មីទៀត សម្ដេចកាយគួរតើស៊ើបអង្កេតទៅលើក្រុមហ៊ុនស៊ីមបារតិចដែលជាក្រុមហ៊ុនកំពុងតែកធ្វើការកាប់បាយឈើនៅរាជនគរឡង់កាប់ឈើចេញពីក្រៅជុំក្នុងទីរដ្ឋតុវិភាគួរតើបិទក្រុមហ៊ុនទាំងពីរចោលដើម្បីបំពេញបំណងទៅលើសកម្មជននៃគាត់បានលះបងអាយុជីវិតដើម្បីការពារនៅថនធានធម្មជាតិការពារនៅនៅប្រៃឈើហើយលោកយមទេពគាត់បានបដិញ្ញាយចាត់ថាគាត់នឹងធ្វើការដើម្បីស៊ើបអង្កេតបរិຫານខុសតាងឲ្យរីរដ្ឋតុវិភាគាត់បិទរោងចាត់អាឈើនៅតំបន់នោះ ក្រមស្នលបណ្ដាញសហគមន៍ប្រៃឡង់ទាំង4ខេត្តបានចេញសេចក្តីថ្លែងការណ៍ចាត់ទុកការស្លាប់របស់លោកសានសុធាដែលគេស្គាល់ជាទូទៅហៅយឹមសុភ័ក្រវ័យ46ឆ្នាំគឺបណ្ដាលមកពីគំរាមកំហែងដោយកងសន្តិសុខរបស់ក្រុមហ៊ុន Sing Biotech និងក្រុមហ៊ុនអង្គរ Plywood ពេលពួកគេចោងអង្កេតបົດលម្អើសប្រៃឈើក្នុងប្រៃឡង់ខេត្តក្រចេះលោកសានសុធារស់នៅភូមិអូឡង់ឃុំសៀមបោកស្រុកសៀមបោកខេត្តស្ទឹងត្រែង ហើយលោកជាសកម្មជនដល់ឆ្នាំម្នាក់ដែលបានការពាក្យព្រៃឡងរយៈពេល15ឆ្នាំមកហើយអាស៊ីសេរីបានព្យាយាមតេកតងสนองការនគរបាលខេត្តកោះចេះលោកលុនសុផាតដើម្បីសុំការបំភ្លឺបន្ថែមករណីនេះតែលោកបានចុចផ្ដាច់ទូរស័ព្ទនៅថ្ងៃទី19កក្កដាចំណែកអតិការស្រុកសំបូរលោកស៊ុំប៊ុនឈឿនបញ្ជាក់យ៉ាងខ្លីថានគរបាលបានចោទអង្កេតនៅកន្លែងកើតហេតុរកឃើញថាលោកសែនសុធា បាត់បង់ជីវិតដោយសារគ្រោះថ្នាក់ចរាចរណ៍ដួលម៉ូតូលោកបញ្ជាក់ថាគ្មានការគម្រាមកំហែងលើសកម្មជនប្រៃឡងរូបនេះទេហើយករណីនេះលោកបានរៀបការលំអិតជូនស្នងការរួចហើយបាទប៉ែព័ន្ធនឹងការស៊ើបអង្កេតរបស់សែនធីយើងបានធ្វើតេបរួចហើយតាមករណីនេះណាមិនមែនទេយ៉ាងចោលយកដាក់ពូអោះហើយមិនមែនបញ្ហាអីទេអាស៊ីសេរីនៅមិនទាន់អាចតាក់តងនយោបាយក្រុមហ៊ុន Sing Biotech និងក្រុមហ៊ុនអង្គរ Flywood លោកលូជូចាងដើម្បីសុំការបំភ្លឺករណីនេះបាននៅឡាយទេនៅថ្ងៃដដែលនេះកាលពីថ្ងៃទី13ខែមិនិលកន្លងទៅសន្តិសុខក្រុមហ៊ុន Sing Biotech បានឃាត់ខ្លួនអ្នកការពារព្រៃឈើ4រូបរួមមានប្រធានអង្គការកិច្ចការពិសេសសិទ្ធិមនុស្សកម្ពុជាលោកអ៊ូចលេងនិងសមាជិកសហគមន៍ព្រៃឡង់3នាក់គឺលោកស្រីថៃលោកខេមសុខីនិងលោកមេតម៉ាត់នៅពេលពួកគេចុះសិបបង្កេត activities ឈ្មោះខុសច្បាប់ក្នុងតំបន់ព្រៃឡង់ ក្នុងពេលខាត់ខ្លួននោះសន្តិសុខរបស់ក្រុមហ៊ុនបានប្រើហឹង្សាលើលោកមេតមាត់និងបានបង្ខាំងទុកអ្នកទាំងបួនរូបនោះជាច្រានមោងមុនពេលប្រកុលជូនសមាជិកមកដល់ពេលនេះសំណុំរឿងនេះសមាជិកខាតក្រចេះមិនបានអនុវត្តច្បាប់លើជនដៃដល់ដែលប្រើហឹង្សាលើសកម្មជនប្រតិភនារបស់មនុខនៅឡើយទេសកម្មជនប្រតិភនារបស់លោកហេងស្រស់បន្ថែមថាកាលពីខែមេសាកន្លងទៅសមាជិកជំរោះមន្ត្រីប្រតិភនានឹងសន្តិសុខក្រុមហ៊ុន Sing Biotech បានព្យាយាមតាមចាប់ខ្លួនពួកគេនៅក្រីដែលពួកគេកំពុងស្វែងរកបាត់ល្មើសព្រៃឈើក្នុងតំបន់ព្រៃឡង់ពួកគេអះអាងថាសមត្ថកិច្ចពាក់ព័ន្ធទាំងនោះមិនបានរារាំងសកម្មភាពកាប់បំផ្លាញឈើហប់ធំធំក្នុងព្រៃអាភិរិយនោះទេប៉ុន្តែបែបជាប៉ុនពងធ្វើຕົកបុកម្នាញ់អ្នកដែលចុះខ្លំមើលបាត់ល្មើសព្រៃឈើទៅវិញខ្ញុំបាទវ៉ែនសុម៉េតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន ចូលនៃជំទីមត្រីក្រសួងកសិកម្មចុះអនុសារណៈយោគយល់គ្នាឬក៏ MOU ជាមួយនិងក្រុមហ៊ុនចំនួន2ដែលសហការគ្នាគឺក្រុមហ៊ុន Nippon Express <coughs> Cambodia និងក្រុមហ៊ុន Yamato Green នៅថ្ងៃទី19ខែកក្កដាដើម្បីផលិតកម្មបន្លែសម្រាប់ផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងបម្រើដល់ការនាំចេញទៅកាន់ទីផ្សារក្រៅប្រទេសការចុះ MOU នេះខណៈផលិតកម្មកសិកម្មរបស់កសិករនៅតាមបណ្ដាខេត្តមួយចំនួនគ្មានទីផ្សារ នឹងមានការនាំចូលពីក្រៅប្រទេសដោយជាប្រទេសវៀតណាមនិងថៃជាដើមនឹងស្របពេលពិភពលោកកំពុងប្រឈមខ្លាំងនឹងជំងឺ Covid-19 ទំព័រ Facebook របស់រដ្ឋមន្ត្រីក្រសួងកសិកម្មលោកវេងសុខុនចុះផ្សាយថាក្រសួងកសិកម្មចុះ MOU នេះដើម្បីជំរុញការអភិវឌ្ឍបន្លែស )^{v} វត្ថុភាពកម្ពុជាឲ្យទាន់សភាពកាលបច្ចុប្បន្ននិងដំណើរការទីផ្សារទំព័រ Facebook នោះដែរសរសេរទៀតថា រដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកវេងសុខុនបានដឹកនាំសហការីធ្វើទស្សនកិច្ចស្វែងយល់ពីដំណើរការអាជីវកម្មផ្នែកដឹកជញ្ជូនឃ្លាំងស្តុកទូត្រាចាក់របស់ក្រុមហ៊ុន Nippon Express Cambodia ស្ថិតក្នុងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញដែលក្រុមហ៊ុននេះជាដៃគូជាមួយនឹងក្រុមហ៊ុន Yamato Green ដែលបានចូលរួមសហការវិនិយោគដើម្បីអភិវឌ្ឍវិស័យផលិតកម្មអនឡាញនៅកម្ពុជា លរវៃសខុនបានបញ្ជាក់ប្រាប់ដំណាងក្រុមហ៊ុននៅក្នុងឱកាសនោះថាវិស័យផលិតកម្មអនឡាញរបស់កម្ពុជាកំពុងប្រឈមនឹងបញ្ហាមួយចំនួនដូចជាមធ្យោបាយដឹកជញ្ជូនគ្រប់ប្រភេទទាំងຂະໜາດតូចຂະໜາດធំឃ្លាំងស្តុកទូត្រជាក់រថយន្តដឹកអនឡាញបំពាក់ដោយម៉ាស៊ីនត្រជាក់ជាដើមប៉ុន្តែដំណាងក្រុមហ៊ុនទាំងពីរគឺក្រុមហ៊ុន Nippon Express Cambodia និងក្រុមហ៊ុន Yamato Green បញ្ជាក់ថាបញ្ហាទាំងនេះ ក្រុមហ៊ុនបានត្រៀមតុកជាស្រេចអស់ហើយក្នុងទិសដៅធ្វើទំនើបភពពាណិជ្ជកម្មបម្លាយគ្រប់ខ្សែច្រវាក់ផលិតកម្មប្រែคล้ายផលិតកម្មបែបលក្ខណៈគ្រួសារទៅជាផលិតកម្មបែបកសិឧស្សាហកម្មដើម្បីធានាបរិមាណផ្គត់ផ្គង់គុណភាពនិងសវត្ថភាពតាមដំណើរការក្នុងស្រុកនឹងការនាំចេញនេះ នៅនៅនិ ஞ்சி តិមិត្រីនៅឯខេត្តត្បូងឃុំក្រមអ្នកភូមិត្រពាំង plong ស្រុកពុញក្រែកមួយចំនួនលើកឡើងថាពួកគេកំពុងប្រឈមបាត់បង់មុខរបរនិងត្រៀមនាំគ្នាចំណាក់ស្រុកដើម្បីស្វែងរកការងារថ្មីធ្វើដោយជាស៊ីឈ្នួលជំនះស្មៅនិងដាំដំឡូងមីឲ្យគេក្រៃបានប្រាក់ខ្លះសម្រាប់ដោះស្រាយជីវភាពការត្អូនត្អែនេះក្រោយពេលអាជ្ញាធរខេត្តត្បូងឃុំនិងទិហេនវៀតណាមដាក់ពោចយាម រាជរងមិនឲ្យអ្នកភូមិចូលទៅបង្កបង្កើនផលនៅលើដីមានចម្ងលួក្បែរព្រំដែនវៀតណាមដែលពួកគាត់ធ្លាប់อาศัยផលតាំងពីដូនតាមកមន្ត្រីសង្គមស៊ីវិលក្លាមមើលសិទ្ធិកកសិករជំរុញឲ្យអាជ្ញាធរដោះស្រាយបញ្ចាំវិវាទដីស្រែក្បែរព្រំដែនឲ្យបានលឿនដើម្បីឲ្យកសិករបានចូលទៅបង្កបង្កើនផលនិងកាត់បន្ថយការចំណាក់ស្រុកលោកទីនសាការីយ៉ាមានសេចក្តីរីករាយដាច់ណាលៃមួយទៀតអំពីរឿងនេះកសិករភូមិត្រពាំងផ្លောင်ម្នាក់លោកស្រីហະພັນី និយាយថាអ្នកភូមិកំពុងទូរស័ព្ទតាក់ទងទៅអ្នកស្គាល់គ្នាដើម្បីរកការងារស៊ីឈ្នួលតាមដំណងមេអោយគេអ្នកស្រីមន្តតថាអ្នកភូមិពេញកំពុងស្ទើតែអ្នកគីវិចចានឆ្នាំងវិកកូនទូចៗទៅស៊ីឈ្នួលដកស្មៅនៅដំណងមេនៅខេត្តក្រចេះនឹងស្រឹងត្រែងដោយមិនអាយរកការងារធ្វើនៅក្នុងស្រុកបានដូចមុនកាសិកោវ័យជាង30ឆ្នាំផ្លាយរូបនេះឲ្យដឹងថាការស៊ីឈ្នួលក្នុងចាំការដំណងមេទទួលបានលុយមួយថ្ងៃ20000រៀលស្មើ5ដុល្លារ ប៉ុន្តែត្រូវនាំកូនចៅវិច្ឆិកគន្ទិលចានទឹកដេកនៅក្នុងចំការដំឡូងមីទាំងថ្ងៃទាំងយប់រອບខែមកហើយក្នុងមួយខែកសិករម្នាក់ស៊ីឈ្នួលបានលុយប្រហែលជា150ដុល្លារហើយរបរស៊ីឈ្នួលដំឡូងមីនេះមិនទៀងទាត់ទេធ្វើតាមការជួលរបស់ម្ចាស់ចំការឈ្នួលកែបីបួនប្រាំងថ្ងៃអញ្ចឹងលោកគ្រូហើយគ្នាវិច្ឆិកឆ្នាំវិចានទៅទៅដើម្បីស៊ីឈ្នួលកែអញ្ចឹងបើគ្នាទៅគ្នាដឹងរូអីនៅនឹងអញ្ចឹងលោកគ្រូលោកស្រីបន្តថាចាប់តាំងពីតិរិហេតុវៀតណាម បានចូលមកបណ្ឌិតអ្នកភូមិមិនអើចម្រះស្មៅជើងដំឡូងមីតាំងពីថ្ងៃទី13កក្ដដាមកអ្នកភូមិគ្មានប្រាក់ចំណូលទេលោកស្រីផាក់ផានីអះអាងថាគ្រួសារលោកស្រីខាតលុយប្រហែលជា4លានរៀលក្នុងការដាំដំឡូងមីនៅក្បែរព្រំដែនលើដីកន្លះហិតាដាំទុន4លានរៀលនេះគឺលោកស្រីនិងប្ដីសន្សំពីការស៊ីឆ្នុលដាំដំឡូងមីឲ្យគេកាលពីពេលកន្លងមកចំណាយអ្នកភូមិប្រពាំងផ្លង់ម្នាក់ទៀតគឺលោកស្រីហាក់ម៉ៅ ដល់អះអាងថាទើបតែមក PC ឈ្នុលដំឡូងមីឲ្យគេនៅខាត់กระเจះប្រាប់ថាឥឡូវនេះលោកស្រីនឹងប្តីត្រឡប់មកផ្ទះវិញសិនដោយសាម្ចាស់ចំការគ្មានការងារឲ្យធ្វើស្រ្តីរូបនេះបន្តថាលោកស្រីនិងប្តីតែងតែដើរស៊ីឈ្នុលដកស្មៅនិងដាំដំឡូងមីតាំងពីកូនខ្ចីអាយុបាន6ខែមកម្លេះលោកស្រីហាក់ mau តែងតែទៅកូនទូចក្នុងមឡប់ក្រុមដំឡូងមីហើយដើរដកស្មៅនិងដាំដំឡូងមីក្នុងចំការយូរយូរម្ដង លោកស្រីឆ្លាតពេលមកបំបើកូននៅក្រមដើមដំឡូងមីហើយពេលយប់លោកស្រីសុំគេស្នាក់នៅក្នុងផ្ទ ோம் ចាំចំការដំឡូងមីខ្ញុំទៅអោននៅក្រមលោកដើមដំឡូងគ្រូតែតែថងអីថងបើតែមានចង់ទៅតែយើងចម្រាក់តាមក៏វាបាវតែហូបបាយគេម៉ោង4ហូបបាយចាស់ឯងដើងម៉ោង3បើមានដីលោកគ្រូខ្ញុំទៅស៊ីជួលតែខ្ញុំវឹកវឹកលោកគ្រូអាឡើងឆ្អែតទៅនឹងដើរលក់ដើមចែកលក់ស្រួនជិះរុំខ្ញុំលក់តែទូដើរលក់តែស៊ីជួលបោកខោបោកអីតែ សិត្រៃអ្នកភូមិតពាំងផ្លំម្នាក់ទៀតគឺលោកស្រីលុយធូក៏ទៅអូនត្អឯប្រហាក់ប្រហែលគ្នាដែរថាលោកស្រីថាការដាល់ស៊ីឈ្នួលដាល់ដកស្មៅកាប់ដីដាំដំឡូងមីនិងដកដំឡូងមីមានងាយស្រួលណាស់ទេត្រូវដាល់ឆ្លាត់ពីចំការមួយទៅចំការមួយដល់ស្ថិតនៅតាមមណ្ឌលដីស្រ얄ពីគ្នាលោកស្រីប្រាប់ថាអ្នកភូមិខ្លះត្រូវជិញ្ជិតពីភូមិម្ដងកន្លះឆ្នាំក៏មានហើយផលលម្អាខ្លាំងសម្រាប់អ្នកមានកូនខ្ចីត្រូវដេកក្នុងប្រៃដំឡូងមីត្រូវទឹកភ្លៀង ឯអ្នកពេញកម្លាំងក៏ត្រូវប្រឈមបញ្ហាជំងឺក្រំចាញ់ដែរលោកស្រីចង់ឲ្យអាជ្ញាធរដោះស្រាយជាមួយតាហានវៀតណាមប្រកុលដីឆែក្បែរព្រំដែនឲ្យអ្នកភូមិវិញភូមិត្រពាំង plong នៃឃុំត្រពាំង plong ស្រុកភញៀក្រាចជាទីតាំងមានចំនួនដីឆែក្បែរព្រំដែនរ៉ាំរាយនៅក្នុងចំណោះបង្គោលព្រំដែនលេខ119ដល់បង្គោលព្រំដែនលេខ120អ្នកភូមិអះអាងថាក្រុមតាហានវៀតណាមតាំងតែប្រដាប់ដោយកំភ្លើងវែងខណោះដ ائي និងដំងង់ឆោ ចូលមករារាំងអ្នកភូមិបានឲ្យធ្វើខ្សែក្របែប្រំដែនចនិចបណ្ដាលឲ្យអ្នកភូមិជាច្រើនចំណាកស្រុកចូលភូមិឋានខ្លះទៅធ្វើពលករខ្លះទៅធ្វើកម្មករនិងស៊ីឈ្នួលគេតាមចំណការជាដើមអ្នកភូមិដដាលអាងថាការចំណាកស្រុកច្រើនតើបតែកើតមាននៅប្រមាណឆ្នាំចុងក្រោយនេះបន្ទាប់ពីតិហ៊ានវៀតណាមតែតើចូលមកបណ្ដិញប្រទេសមិនឲ្យធ្វើខ្សែលើកម្មសិទ្ធិដីរបស់ខ្លួន ដល់ពួកគាត់បានកាន់កាប់និងអាស្រ័យផលតាំងពីចំនួនដូនតានិងអពុកម្ដាយរបស់ពួកគាត់មកកសិករភូមិប្រៀងផ្លុងលំស្រីហកផានីស្នើសុំឲ្យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនចេញមកដោះស្រាយបញ្ហានេះព្រោះអ្នកភូមិអស់ចំណើលើអាញាធម៌មូលដ្ឋាននិងអភិបាលខេត្តត្បូងឃ្មុំហើយអ្នកភូមិរបនេះអះអាងថាអភិបាលខេត្តត្បូងឃ្មុំលោកជីមច័ន្ទសុភ័ណ្ឌមិនដល់ចុះទៅជួបអ្នកភូមិដល់ទីតាំងមានចំនួនហើយរងមកជួបឲ្យដោះស្រាយឲ្យកសិករនោះទី មិនចាំអោយលោកពុកសំដេចដីជោហើយនិងអ្នកម៉ែបុណ្យរនីសូមអោយគាត់ដោះស្រាយដូចថាគាត់បន្តឿនច្បាយខេត្តហ្នឹងឲ្យដោះស្រាយឲ្យពួកខ្ញុំលោកគ្រូឲ្យដោះស្រាយពួកខ្ញុំឲ្យពួកខ្ញុំនឹងដូចថាបានដីបានផ្ទៃវិញអញ្ចឹងដីនៅសល់សេះសល់តាមច្បាប់ព្រំដីហ្នឹងតិចតិចតិចអ្នកហ្នឹងលោកគ្រូអាសនសេរីមិនអាចសូមការបំភ្លឺពីអភិបាលខេត្តតំបងឃុំលោកជីមច័ន្ទសុភ័នបានទេនៅថ្ងៃទី19កក្កដាតែយ៉ាងណាអាញាធិបតេយ្យខេត្តតំបងឃុំអាហាងថាប៉ គឺនៅតំបន់សំណល់ដីពីខណ្ឌសីមានិងសំណល់ដីរបស់មង្គលប្រំដែនក្នុងសេចក្តីប្រកាសកាលពីថ្ងៃទី15កក្កដាអាញាធរអះអាងថាបានចុះដោះស្រាយជូនពរដ្ឋសົບគ្រប់ហើយហើយពរដ្ឋបានសន្យាថានឹងចូលទៅទន្ទ្រិនដីសំណល់ប្រំដែនទៀតហើយផ្ទុយពីការអះអាងរបស់អាញាធរខេត្តត្បូងឃ្មុំប្រធានសមាគមកសិកលដើម្បីអភិវឌ្ឍជីវភាពលោកសុភមម៉ាណៃសង្កេតឃើញថា កសិករនៅខេត្តត្បូងឃ្មុំភាកចានពិតជាប្រកបរបរដាលស៊ីឆ្នុលធ្វើកសិកម្មឲ្យគេនៅខេត្តផ្សេងផ្សេងពិតមែនដោយសារពួកគាត់គ្មានដីបង្កបង្កើនផលនឹងខ្វះរងការបណ្ដឹងចិញ្ចែងពីដីស្រែចម្ការជាដើមលោកសុមអាណាចបន្តថាកសិករទាំងនោះចែកចាយរុកស៊ីឆ្នុលនៅក្រៅភូមិកំណត់ដោយការបញ្ខំចិត្តដើម្បីរងប្រាក់កម្រៃទ្រទ្រង់ជីវភាពនិងសង់បំណុលធនធានគី លោកសុមណ្ណាចយល់ថាអាញាធទោត្រូវចុះសិក្សាឆ្លៅជ្រាវជាបន្តបន្ទាន់ដោយចំណុចមានចំនួនក្បែរប្រំដែនហើយបាររុកឃើញថាជាដីខ្មែរត្រូវរកតំណស្រ័យដើម្បីឲ្យបរតខ្មែរជាម្ចាស់ដីបន្តបង្កបង្កើនផលដោយគ្មានការរៀបរៀងឬលុកលាន់ពីតេហ៊ិនវៀតណាមបែបនេះទេលោកពលនិតិលោកចម្រុញអរថាភិបាលជួយសំរួលឲ្យកសិករខ្មែរបន្តបង្កបង្កើនផលរហូតដល់ពេលទទួលបានផលដុំលុំមី បានដាំហ្នឹងគឺដាំបានយូរឆ្នាំហើយបើតាមខ្ញុំដឹងគឺដាំទៅលើដីរបស់គាត់ប្រកបកានផលដីរបស់គាត់ហ្នឹងគឺបានយូរឆ្នាំរបស់គាត់ហើយរហូតមកដល់ថ្ងៃហ្នឹងគឺដីហ្នឹងស្ថិតនៅក្នុងដីដែលគាត់បានប្រើប្រាស់ជាយូរយានហើយមិនហើយអញ្ចឹងរដ្ឋាភិបាលគូតែសិក្សាហ្នឹងបែបទេកម្ពុជានិងវៀតណាមមានព្រំដែនគោកប្រវែងជាង1200គីឡូម៉ែត្ររដ្ឋាភិបាលប្រទេសទាំងពីរបានឯកភាពគ្នារបស់មកគោលព្រំដែនបានប្រមាណជា84%ស្មើនឹង314មកគោល នៅសល់16%ទៀតជាតំបន់មិនទាន់ឯកភាពគ្នានិងកំពុងស្នើសុំការជួយជ្រោមជ្រែងពីរដ្ឋាភិបាលប្រទេសបារាំងគណៈប៉ាប្រជាជនក្នុងក្រមអ្នកខ្លុំមើលព្រំដែនអះអង្ការការបោះបង្គោលព្រំដែនកន្លងមកគឺកម្ពុជាខាត់បងដីទៅខាងវៀតណាមដោយសារភៀកច្រើនការបោះបង្គោលព្រំដែនធ្វើឡើងចំដីឆ្លាយចំការឬក្បែរលំនៅឋានរបស់ពលរដ្ឋខ្មែរក៏មានចំណែកក្រមពលរដ្ឋរស់នៅក្បែរមិនតន់ព្រំដែនមួយចំនួនទៀតឲ្យដឹងថាតេហ៊ិនវៀតណាមតែងតែឆ្លងចូលមកដីខ្មែរ តាមបណ្ដ ாய் ខ្សែបន្ទាត់ព្រំដែននឹងបានគំរាមកំហែងរៀបរៀងពរដ្ឋខ្មែរមិនឲ្យធ្វើឆ្លៃលើដីរបស់ខ្លួនជាញញាប់ប៉ុន្តែបាតុភិមនេះភៀកច្រានកាត់ឡើងដល់គ្មាននៅណាដឹងព្រោះអាញាធរនឹងតិហ៊ានខ្មែរដែលឈូជើងក្បែរព្រំដែនមិនសូវអើពើដល់ឆ្លៃក្តីកង្វល់ទាំងនេះជូនប្រជាពលរដ្ឋនោះទេអ្នកភូមិក្បែរព្រំដែនខ្លះដល់មិនអាចតស៊ូទ្រាំនឹងរង្វើយាយីរបស់តិហ៊ានវៀតណាមបាន ក <chat> ៏នួមគ្នាចាក់ចោលភូមិឋានជាបន្តបន្តដើម្បីរកការងារធ្វើខ្ញុំទីនសាការីយ៉ាសិរីប្រតិនីវ៉ាសុងតុនលោកអ្នកនាងកញ្ញាប្រិមិត្តអ្នកស្ដាប់អាស៊ីសេរីជាទីមេត្រីសហរដ្ឋអាមេរិកផ្ដល់អាហារូបករណ៍ដល់មន្ត្រីយោធាវៃក្មេងកម្ពុជាមួយរូបឲ្យទៅសិក្សាថ្នាក់បរិញ្ញាបត្រនៅសាលាបណ្ឌិតសភីយោធា West Point មន្ត្រីយោធាវៃក្មេងរូបនេះអះអាងថា ពួកគេចង់ជួយអភិវឌ្ឍវិស័យការពាជាតិរបស់កម្ពុជាក្រៅការបញ្ចប់ការសិក្សាពីសហរដ្ឋអាមេរិកអ្នកឆ្លមមើលឈ្មោះថាទូជានិសិដ្ឋខ្មែរបានទៅរៀននៅសាលាល្បីល្បីក៏ដោយក៏ពួកគេនឹងមិនអាចជួយឲ្យកម្ពុជាផ្លាស់ប្តូរទៅរកភាពល្អប្រសើរឡើងប៉ុន្មាននោះដែរព្រោះពួកគេខ្លះជាកូនចៅមានឥទ្ធិពលកម្ពុជាបច្ចុប្បន្នដែលត្រូវការពីអំណាចរបស់ឪពុកជាពិសេសគោលនយោបាយគ្រប់បែបយ៉ាងទាំងគោលនយោបាយជាតិនិងអន្តរជាតិ រដ្ឋាភិបាលលហ៊ុនសានជាអ្នករៀបចំនិងដាក់ឲ្យអនុវត្តអ្នកស្រីខែសណងរាយការណ៍អំពីរឿងនេះនិស្សិតយុធាដែលជាប់អាហារូបករណ៍ទៅរៀននៅសាលាបណ្ឌិតសភារយុធាអាមេរិកនៅ West Point នេះឈ្មោះអូនវុទ្ធីមានឪពុកជាមន្ត្រីយុធានិងថាត់ក្នុងគ្រួសារមានជីវភាពស្ដុកស្ដំនៅរាជធានីភ្នំពេញយុវជនរូបនេះមានអាយុ18ឆ្នាំនិងរៀននៅសាលាឯកជនកម្រិតអន្តរជាតិមុននឹងប្រឡងជាប់ចូលរៀននៅវិទ្យាស្ថានតបជើងកុក វគ្គបន្តវេនជំនាន់ទី13យុវជនរូបនេះសិកษาនៅវិទ្យាស្ថានតបជើងគោកបាន3ខែរួចក៏ត្រូវបានរដ្ឋាភិបាលสหរដ្ឋអាមេរិកផ្ដល់អាហារូបករណ៍ឲ្យទៅសិក្សាថ្នាក់បរិញ្ញាបត្រវិទ្យាសាស្ត្រនៅសាឡា Vespoint ក្នុងបូរី New York យុវជនអ៊ុនវុទ្ធិឲ្យអាស៊ីសេរីដឹងថារូបគេបានចំណាយពេលវេលាជាច្រើនក្នុងការសិក្សាក្នុងបណ្ណាល័យការហ្វឹកហាត់ពង្រឹងកាយសម្បទា ការរត់마រតុងលឿចម្ងាយផ្លូវរាប់គីឡូម៉ែត្រនិងការធ្វើតេស្តសមត្ថភាពភាសាអង់គ្លេសយុវជនដដែលអះអាងថារូបគេទទួលបានអាហារូបករណ៍ទៅរៀននៅសាលា Wesphany នេះមិនជាប់ពាក់ព័ន្ធទៅនឹងឥពុកជាមន្ត្រីយោធានោះឡើយតែបានទទួលពីរដ្ឋាភិបាលអាមេរិកតាមរយៈស្ថានទូតនៅភ្នំពេញយុវជនអ៊ុនវុទ្ធីថ្លែងក្នុងវីដេអូដែលស្ថានទូតអាមេរិកបានបង្ហោះកាលពីពេលថ្មីៗនេះថាការសិក្សានៅសាលា Wesphany លោកចាងពងរឹងជំនាញភាសាអ្នកដឹកនាំ ជំនាញដំណាក់តំណងជាពិសេសជំនាញវិទ្យាសាស្ត្រកុំព្យូទ័រដែលលោកចូលចាត់តាំងពីដើមមកជនអ៊ុនវុទ្ធីបានមកដល់សហរដ្ឋអាមេរិកហើយនឹងបានចាប់ផ្ដើមលំហាត់យោធានិងកាយសម្បទាប្រមទាំងចូលសិក្សានៅចុងខែសីហាខាងមុខនេះតកតងទៅនឹងការផ្ដល់អាហារូបករណ៍ដល់យុវជនអ៊ុនវុទ្ធីដែលជាកូនមន្ត្រីយោធាកម្ពុជានេះស្ថានទូតអាមេរិកអះអាងថាដំណើរការជ្រើសរើសនេះគឺផ្អែកទាំងស្រុងទៅលើសមត្ថភាព អ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាអ្នកស្រីអេមលីហ្ស៊ីប៊ឺកប្រាប់អាស៊ីសេរីតាមអ៊ីមែលថាសះនីតិហ៊ានអ៊ុនវុធិបានឆ្លងកាត់កម្មវិធីប្រគល់ប្រជែងដែលបាកទូលាយសម្រាប់ប្រជាពលរដ្ឋខ្មែរគ្រប់រូបមិនថាស្រីឬប្រុសស្របតាមលក្ខខណ្ឌអបបបរមារួមមានអាយុការអប្របនិងការយសម្បត្តិជាដើមអ្នកស្រីបញ្ជាក់ថា សហនេតិហ៊ានទាំងអស់ទទួលបានការបដិសម្ដាល់ឲ្យคล้ายជាអ្នកដឹកនាំដែលលះបង់សម្រាប់វិស័យយុធារកម្ពុជាពេញមួយជីវិតរបស់ក្នុងពេលស្លៀកពាក់អៃសន្ធាននិងមិនស្លៀកពាក់អៃសន្ធានអ្នកស្រីគូបានចាក់ថាពួកគេមានកតាបកិច្ចណាមួយចំពោះរដ្ឋាភិបាលสหរដ្ឋអាមេរិកនោះឡើយតំណាងរះជាប់ច្បាស់ណោតគណៈប្រឹក្សាសុងគ្រោះជាតិដែលកំពុងភៀសខ្លួននៅសហរដ្ឋអាមេរិក លោកអមសំអាងអះអាងថាលោកធ្លាប់បានដាក់ពាក្យប្រឡងនៅសាលា Wespoint កាលពីឆ្នាំ1994តែការប្រឡងនោះត្រូវបានលុបចោលវិញដោយលោកហ៊ុនម៉ាណែតបានជាប់ដោយស្វ័យប្រវត្តិលោកបន្តថាសហរដ្ឋអាមេរិកច្រើនផ្ដល់ឱកាសដល់កូនអ្នកដឹកនាំឬមន្ត្រីធំធំបានទៅរៀននៅសាលាយោធាល្បីៗគឺដើម្បីឲ្យពួកគេត្រឡប់មកវិញជួយទ្រទ្រង់ទិសអភិគរបស់ខ្លួនដែលជាជំនុំកុម្មុនិស្តដើម្បីងាកទៅដឹកនាំប្រទេសតាមបែបប្រជាធិបតេយ្យវិញ ដល់ពីដើមមកគឺគេចង់រើសយកកូនអ្នកធំឬកូនអដាមស្នេយមករៀននៅសាលាមនុស្សធម៌ West Point ហ្នឹងឯងហើយថាអាមេរិកពូកអលួយឬក៏បាក់ពូអ្នកយុងមិនមានអញ្ចឹងទេគឺសាលាហ្នឹងគេមានគោលនយោបាយមួយគេចង់បណ្ដាំដល់កូនអ្នកធំហ្នឹងជ្រាបពីបច្ចុប្បន្នតែនៅអាមេរិកហ្នឹងថ្ងៃក្រោយទៅវិញអាចគាត់ប្រែគាត់អាចយកបច្ចុប្បន្នតែទៅសាពព្រោះនៅប្រទេសដែលបដិបដីការហ្នឹង ប <mí> ៉ đó, although, days, people, ុន្តែយាយឃើញទីកន្លងនេះលោកហ៊ុនម៉ាណែតក៏រៀននៅសាលាមន្តយុធធានរបស់អាមេរិកប៉ុន្តែទៅវិញក៏នៅតែគំនិតគមឹលីសដោយទៅពុករបស់គាត់នៅណដែលស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាឲ្យដឹងថាគិតមកដល់ពេលនេះមានពលរដ្ឋខ្មែរចំនួន12នាក់ហើយបានបញ្ចប់ការសិក្សានិងក្លះទៀតកំពុងសិក្សានៅសាលាយុធាសហរដ្ឋអាមេរិកនិយាយដោយលែកចំពោះសាលាវេសផាញ់វិញយុវជនអ៊ុនវុទ្ធី គឺជានិស្សិតទី5ហើយដែលទទួលបានអាហារូបករណ៍ទៅសិក្សានៅទីនោះនិស្សិតខ្មែរដំងកែដែលបានរៀននៅសាលាយុធាដល់ប្រ៣ឈ្មោះមួយនេះគឺលោកហ៊ុនម៉ាណែតជាកូនប្រុសច្បងរបស់លោកហ៊ុនសែនបន្តមកទៀតគឺអ្នកស្រីមេជសទ្ធិកានិងប្អូនប្រុសឈ្មោះមេជសុវិសាលដែលអ្នកទាំងពីរជាកូនរបស់លោកមេជសុផានណារដ្ឋលេខាធិការក្រសួងមហាផ្ទៃមានឋានន្តរស័ក្តិជានាយឧត្តមសេនីយ៍ផ្កាយ៤លោកហ៊ុនម៉ាណែត អ្នកស្រីមីសសពិការនឹងលោកមីសសុវិសាលបានបញ្ចប់ការសិក្សាហើយចំណែកនិស្សិតផ្នែកទី4ដែលកំពុងសិក្សានៅសាលា Westpoint តាំងពីឆ្នាំ2018មកនោះមានឈ្មោះត្រីលៀងជាកូនអាជីវករនៅភាសាអូឡ িম্প ិកអ្នកជំនាញខាងផ្នែកវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណារាថ្លែងថាបើទោះបីជានិស្សិតផ្នែកមួយចំនួនបានទៅរៀនដល់សាលាបណ្ឌិតសភាយុធាល្បីល្បីដូចជានៅ Westpoint ក៏ដោយ ក៏មិនមានន័យថាពួកគេអាចផ្លាស់ប្តូរគោលនយោបាយឬជួយស្ដារទំនាក់ទំនងលោកកករវាងរដ្ឋាភិបាលសព្វថ្ងៃនិងសហរដ្ឋអាមេរិកបានដែរជាឧទាហរណ៍លោកហ៊ុនម៉ាណែតបានឡើងតំណែងជាបន្តបន្តរហូតដល់ខ្លាយជាមេតបជើងគោកមិនបានធ្វើឲ្យទំនាក់ទំនងវិស័យយោធារវាងប្រទេសទាំងពីរបានល្អប្រសើរជាងមុននោះឡើយ ខ្ញុំក៏តាមមកវិហ្វេសប៉ាញមកជាអាស្រ័យទៅលើនានាការដឹកនាំនឹងច្រង់គៀងទៅរកខាងណាទេបើមិនបើគាត់មកវិហ្វេសប៉ាញទៅបើគាត់គៀងទៅរកចិត្តនឹងក៏មិនអាចជួយការអភិវឌ្ឍន៍ក៏ការស្ដារតេញម្ដងកម្ពុជាបែបអនុញ្ញាតប្រសាទទេអានោះខ្ញុំលើកពីហមមួយជាស្ដារញូដល់តាកូនយុវជនរំត្រីគាត់មកវិហ្វេសប៉ាញឯដល់ហ៊ុនម៉ាណែតប៉ុន្តែយິງមើលក៏ឡងមកកិច្ចស្ដារតេញម្ដងកម្ពុជាមិនមិនទាន់រីកចម្រើនដល់កម្រិតជាមួយចិន លិទ្ធិតខេមានជាវិជ្ជាជនអញ្ចឹងគោលនយោបាយរឹតកសិកម្មដំណាំអាស្រ័យទៅលើឆានតេនយោបាយឬកាអតព្ភកាយោបាយបត់ណាំមួយទេបាទលោកហ៊ុនម៉ាណែតតែងចេញមុខប្រកាសថាក្នុងដំណ ্লাই ណាក៏ដោយកងទ័ពត្រូវការពារសមត្ថផលឧបគររបស់លោកក្រោមពាក្យថាការពារសុខសន្តិភាពនិងការអភិវឌ្ឍជាមួយគ្នានេះលោកបានហៅក្រមអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសថាជាក្រមជនអកតេជនក្បត់ជាតិ នឹងជាក្រុមវងវែងជាតិបម្រើបរទេសជាដើមអ្នកវិភាគនឹងមន្ត្រីគណៈបកប្រឆាំងយល់ថាលោកហ៊ុនម៉ាណែតអាចនឹងបដិសេធការជើងលោកហ៊ុនសែនទៅទៀតព្រោះលោកមានគុណសម្បត្តិតិចតួចទាំងនៅក្នុងជួររដ្ឋាភិបាលនិងនៅក្នុងបកដូច្នេះលោកត្រូវបង្ក្រាបអ្នកប្រឆាំងនឹងមតិរបស់លោកដើម្បីក្តាប់អំណាចបានតទៅពីអពុកចំណែកលោកហ៊ុនសែនវិញក៏កំពុងទ្រោះត្រាយផ្លូវឲ្យកូនប្រុសច្បងរបស់លោកដែរតាមរយៈការដំឡើងឋានៈជាបន្តបន្ទាប់ឲ្យលោកហ៊ុនម៉ាណែត ការដាក់មនុស្សជំននិតរបស់លោកហ៊ុនម៉ាណែតឲ្យคล้ายជាអ្នកដឹកនាំអមលោកហ៊ុនម៉ាណែតក្នុងការបង្កើតច្បាប់ដើម្បីទប់បង្ក្រាបសម្លេងប្រឆាំងនិងអ្នករិះគន់ជាដើមអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណារាមានប្រសាសន៍ថាប្រទេសមហាអំណាចមិនគួរជ្រើសរើសនិស្សិតឲ្យទៅរៀននៅសាលាលបិលបិលរបស់ខ្លួនដោយសម្ងាត់ຈັດផ្នែកណាមួយប្អိုက်លើសវណ្ដាជាកូនអ្នកដឹកនាំឬមន្ត្រីធំៗក្នុងជួររដ្ឋាភិបាលឡើយព្រោះការជ្រើសរើសបែបនេះអាចមិនទទួលបានផលដោយការកឹក ទយទៅវិញលោកថាប្រទេសមហាអំណាចគូផ្ដាល់ឱកាសបោកចំហនិងស្មើភាពគ្នាជាងនេះដល់កូនចៅពលរដ្ឋសាមញ្ញពីព្រោះពួកគាត់ក៏មានសមត្ថភាពហើយអាចជួយអភិវឌ្ឍជាតិខ្មែរបានដោយពិតប្រាកដចាននីងខ្ញុំខែសុនងអាស៊ីសេរីរាជការប្រធានាទី Washington ទៀងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីប្រធានាទី Washington អ្នកជំនាញនិងមន្ត្រីអង្គការសង្គមស៊ីវិលបារម្ភថាការអូសបន្លាយនៃវិបត្តិជំងឺ COVID-19 និងរញច្រានកម្ពុជាឲ្យធ្លាក់ phong ទៅក្នុងការខ្ជិបបលពីបរទេសជាពិសេសមហាយ្យជនពួកគេថារដ្ឋាភិបាលអាចយកកំចីទាំងនោះទៅប្រាប់ប្រាស់ដោយមិនចាំគោដៅមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបដិសេធការលើកឡើងនេះហើយថារដ្ឋាភិបាលពុំបានពឹងផ្អែកលើជំនួយឬក៏កំចីបរទេសនោះទេតែកំពុងប្រាប់ប្រាស់ថាអវិការបម្រុងរបស់រដ្ឋសុទ្ធសាធលោកមានឫទ្ធិរីការពឹស្ដាព័ត៌មាននេះ អ្នកជំនាញនៅមន្ត្រីអង្គការសង្គមស៊ីវិលយល់ឃើញស្របគ្នាថាការបន្តអូបន្លាយនៃវិបត្តិជំងឺកូវីដ -19 អាចនឹងធ្វើឲ្យកម្ពុជាជះមិនផុតពីការធ្លាក់ខ្លួនឈានទៅកសិបលុយ២បរិបទបន្ថែមទៀតដើម្បីយកមកស្រោចស្រង់សេដ្ឋកិច្ចដែលកំពុងតែដកខះស្រាប់ការអាននេះគឺដោយសារតែរដ្ឋាភិបាល ទៅបានខ្ចីលុយពីធនាគារអភិវឌ្ឍអាស៊ី ADB ដល់ទៅ250លានដុល្លារនិងខ្ចីធនាគារពិភពលោកចំនួន100លានដុល្លារអ្នកជំនាញកិច្ចការអន្តរជាតិបណ្ឌិតអៀសផលបរំថាការឈានទៅខ្ចីបុលលុយពីបរទេសជាពិសេសមហាយៈចិនបន្ថែមទៀតនេះគឺដោយសារតែរដ្ឋងាយស្រួលខ្ចីលុយពីបរទេសជាងចាយលុយខ្លួនឯងលោកថា លុយរបស់រដ្ឋមានដូចជាមាសសុទ្ធចំនួន30តោនតម្កល់ទុកនៅប្រទេសស្វីសទីក្រុងឡុងនិងទីក្រុងភ្នំពេញថាវិការបម្រុងអន្តរជាតិដល់ទៅ15,000,000ដុល្លារព្រមទាំងលុយសុទ្ធនៅក្នុងដៃជាង4,000,000ដុល្លារនោះអាចស្ថិតនៅក្នុងគណនាប់ដៃរបស់បុគ្គលឯកជនបាត់ទៅហើយហើយដូចនេះហើយបានជារដ្ឋថាវិบาลហ៊ានចំណាយថាវិការតែបន្តិចបន្តួចគឺជាង1,000,000ដុល្លារដែលការចំណាយលំអិតនោះទៀតសោតនៅមានភៀបសពេចសពលនៅឡើយ vndat isphal <laughs> punyol tha nih kɨɨ daisa tae ratthaphibal lok khunsan mɨn chong daok loiy <laughs> teang nu yo te chay vi <laughs> tang tae pi dambong bammleah pruh tae chong tok loiy teang nu neu knong dai robas bokkol aikachon che rieng rohot សម្រាប់នយោបាយប្រតបត្តិការអង្គការរំលាភកម្ពុជាឬ TI Cambodia លោកប៉ិចពិសីវិញលោកក៏បារម្ភពីការកានឡើងនៃលទ្ធភិបដែលរត់អាចទៅខ្ចីបលលុយពីបរទេសបន្ថែមទៀតជាម្ដងស្រ ாய் បញ្ហាវិបត្តិ COVID-19 នៅចំពោះមុខជីជាងយកទៅវិនិយោគឲ្យមានប្រសិទ្ធភាពលោកប៉ិចពិសីប្រមានថាការនេះនឹងធ្វើឲ្យកម្ពុជារឹតតែជាប់ចំពាក់បំណុលបរទេសកាន់តែច្រើនហើយរដ្ឋអាចនឹងយកបំណុលទាំងនោះ ទៅប្រើប្រាស់ដោយគ្មានប្រសិទ្ធភាពបន្ថែមទៅលើបញ្ហាខ្វះតម្លាភាពដែលសារតែរដ្ឋពំបានបង្ហាញឲ្យដឹងអំពីខ្ទង់ចំណាយលំអិតជាក់លាក់នោះទេ ហ្នឹងអាចមានការបរិបារំងខ្លាំងដោយសារផលប៉ះពាល់នៃជំងឺ Covid-19 ហ្នឹងគឺតាមអ្នកជំនាញរបស់ IMF ក្តីវិលបែងក្តីគេបានទស្សនីយអំពីការទម្លាក់សេដ្ឋកិច្ចហ្នឹងរហូតដល់អាចអាចដល់កម្រិតក្រោមសុទធានអញ្ចឹងលទ្ធភាពនៃការបង្កលស្ sạch ប្រាក់នៅប្រទេសយើងហ្នឹងអាចធ្វើឲ្យបើសិនជាយើងប្រើប្រាស់ពីការខ្ចីលុយយកបំណុលហ្នឹងដើម្បីមកដោះបញ្ហាវាអាចធ្វើឲ្យបំណុលហ្នឹងកើនឡើងដោយសារចំណាយដែលយើងយកទៅប្រើពីចំណានគេហៅថាចំណាយចរន្តហើយចំណាយហ្នឹងគឺចំណាយ មិនមានទីកាលវិទ្យុពេកទីចំណាយដាក់អញ្ចឹងអាចធ្វើឲ្យការប្រើប្រាស់បំណុលនឹងអត់សូវមានចិត្តគារគេជិះទូទៅបំណុលគេប្រើដើម្បីវិទ្យុហើយវិទ្យុទៅលើវិស័យទាំងឡាយណាអាចបង្កលទ្ធភាពឲ្យយើងមានកំណើនលុយចូលមកវិញដើម្បីសងទៅម្ចាស់បំណុលវិញដូចគ្នានេះដែរនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនីយភាពសង្គមកម្ពុជាលោកសនជ័យថារដ្ឋដំណងជានឹងមិនបញ្ចប់ត្រឹមការខ្ចីលុយ ពីធនធានគីអភិវឌ្ឍអាស៊ី ADB ចំនួន250លានដុល្លារអមេរិកនេះទេក៏ប៉ុន្តែអាចនឹងឈានទៅជ័យបុលលុយ2ប្រទេសបន្ថែមទៀតលោកក៏ចង់ឃើញរដ្ឋថាវិบาลបង្ហាញពីគម្រោងចំណាយថាវិការឲ្យបានច្បាស់លាស់និងស៊ីជ្រៅផងដែរ មើលទៅបើចឹងជំងឺ COVID-19 នេះនៅតែបន្តដំណងជាតម្រូវការមួយចំនួនអាចនឹងរញច្រានវិធានទៅដល់ការខ្ជិបល់នៅបន្តទៀតតែហើយចំណុចនេះយើងចង់ឃើញវិធានការក៏ដូចជាការដាក់ផែនការឲ្យមានលក្ខណៈស៊ីសង្វាក់គ្នាជាមួយនឹងតម្រូវការហើយនឹងការរោគវិធានការដោះស្រ័យបាទវិធានការដោះស្រ័យអាចមានការវិនិច្ឆ័យទៅលើចំនួនអតិថិបរបស់ជាតិនៅក្នុងសាមភាពនេះឬមួយក៏ការខ្ជិណាមួយប៉ុន្តែវាគួរតែឆែកទៅលើមូលដ្ឋាន នៃតម្រូវការជាក់លាក់ដែរហើយយើងយើងចង់ឲ្យមានការបង្ខាញឲ្យបានប៉ះលោះនិងស៊ីជំរឿដែរតកតុងនឹងការចំណាយទៅលើការឆ្លើយតបឬក៏ដំណោះស្រាយទៅលើ COVID-19 ណាចាប់តាំងពីមានការផ្ទុះជំងឺរាតត្បាតសកល COVID-19 ដៃគូអភិវឌ្ឍអន្តរជាតិមន្តិចជៀង10នោះទេបានផ្ដាល់ឬបំវែងជំនួយដល់កម្ពុជាក្រោមរូបភាពជាសម្ភារៈបរិការពេទ្យជំនួយឥតសំណង នឹងកម្ចីអន្តរជាតិដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺនេះសរុបទឹកប្រាក់ត្រួសត្រាស់កាត់ត្រឹមខែកក្ដដាចំនួននឹងកម្ចីបរទេសទាំងនោះគឺអាចមានដល់ក្នុងរង្វង់ទឹកប្រាក់មិនតិចជាង700លានដុល្លារអាមេរិកនោះទេហើយក្នុងនោះសហរដ្ឋអាមេរិកបានជួយកម្ពុជាជាង11លានដុល្លារជប៉ុនជាង6.3លានដុល្លារសហភាពអឺរ៉ុបប្រមាណ483លានដុល្លារនិងធនធានគេពិភពលោកចំនួន20លានដុល្លារ ក្រៅពីនេះក៏នៅមានប្រទេសបារាំងអាលម៉ង់អូស្ត្រាលីចិនវៀតណាមព្រមទាំងស្ថាប័នអន្តរជាតិដទៃទៀតដូចជាអង្គការសុខភាពពិភពលោក WHO ជាដើមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី14កក្កដាប្រកាសថារដ្ឋមិនតួនបានប្រើលុយបរទេសទាំងនេះសុំបីតៃមួយសេនដើម្បីជួយពលរដ្ឋក្រីក្រនិងងាយរងគ្រោះ បណ្ដាលមកពីផលប៉ះពាល់នៃជំងឺកូវីដ -19 នោះទេលោកព្រមានចាប់ខ្លួនសកម្មជនបបប្រឆាំងមួយរូបនៅខេត្តបន្ទាយមានជ័យដែលថាលោកយកលួយរបស់រដ្ឋអ럽ទៅបោកឲ្យពលរដ្ឋក្រីក្រហើយថាជាលួយរបស់រដ្ឋ សំណាងហើយដែលខ្ញុំមិនបញ្ជាឲ្យចាប់បើថ្ងៃនោះខ្ញុំបញ្ជាឲ្យចាប់ពេលនេះលោកសធិឯងនៅក្នុងគុកឯងលោកសធិឯងបានបរិមានពីណាតែថាខ្ញុំយកលុយពីសហគមន៍អរ៉ុបទៅបោកឲ្យបាជីបុរ័ងក្នុងមកខែ25លាននេះឈ្មោះសធិរតសធិលោកឯងនៅកន្លែងណាលោកឯងនិយាយយ៉ាងម៉េចលោកឯងចាំខ្លួនខ្លួនឯងទៅខ្ញុំប្រាំទៅលោកឯងតែប៉ុណ្្នឹងទេរដ្ឋាភិបាលហ៊ុនសែនអត់តន់ប្រព្រឹត្តលុយបរទេសម៉ាសេណណាទៅលើបញ្ហាការដោះស្រាយទឹកការសង្គមរបស់បាជីបុរ័ងកម្ពុជាទេ ដៃឡៃអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកមាសសុកសែនសានបញ្ជាក់ថាក្រដរហុនមុតលពេលនេះរដ្ឋទទួលបានចំណួយបឋមពីប្រទេសនឹងដៃគូអភិវឌ្ឍន៍មួយចំនួនសម្រាប់ដោះស្រាយតែបញ្ហា Covid-19 មួយមានក្នុងរង្វង់ទឹកប្រាក់40លានដុល្លារលោកអាហាងថាចំពោះបំណុលសាធារណៈរបស់រដ្ឋដែលរដ្ឋខ្ចីបុលពីប្រទេសវិញពុំមានអ្វីដែលត្រូវព្រួយបារម្ភនោះទេ ប <Gã> ្រ ቋ ស្ថ <la�asti não integrate> ាន <la�> មូលនិធិរូបិយវត្ថុអន្តរជាតិ IMF បានថ្កោលទោសជារៀងរាល់ឆ្នាំថាកម្ពុជាមានហានិភ័យធៀបនៅក្នុងការខ្ចីប្រាក់និងការសងបំណុលវិញ លោកមានសក្កិសានផ្ដល់លំនាំណាងថានេះមិនមែនជាការចំភែកបំノルវណ្កកនោះទេព្រោះម្ចាស់បំノルនៅតែអនុញ្ញាតឲ្យកម្ពុជាខ្ចីនៅឡើយខុសពីប្រទេសដទៃមួយចំនួនដែលចង់ខ្ចីតែគ្មានលទ្ធភាពទៅទទួលបានកម្ចីខ្ញុំចង់ឲ្យប្រជាពលរដ្ឋលោកទៅស្ដាប់នៅខាងខាងស្ថាប័នអន្តរជាតិដែលល្បីល្បីជាពិសេសស្ថាប័នហិរញ្ញវិទ្យាដូចជាមូលធិរូបិយវិទ្យាអន្តរជាតិ IMF ដែលមានទីស្នាក់ការនៅនៅ Washington DC ខ្ញុំចាំឲ្យប្រជាពលរដ្ឋស្ដាប់ទៅវិញថាតើការវិលតម្លៃអំពីកម្ចីរបស់រដ្ឋរបិบาลមានលក្ខណៈបែបណាតើជាលក្ខណៈដែលមានហានិភ័យខ្ពស់ឬក៏ហានិភ័យទាបសូមឲ្យស្ដាប់ឲ្យចឹងវិញព្រោះបើសិនជាយើងស្ដាប់តែខាងរដ្ឋរបិบาลប្រហែលជាអាចមាននៅតែមានការនៅតែមានតុល្យយុក្នុងការបកស្រាយនេះបើទោះជាអំណាចអំណាងរបស់ ಮಂತ್ರಿ រដ្ឋដ្ឋបាលនេះអាចត្រឹមត្រូវ ក៏ប៉ុន្តែបណ្ឌិតអៀសផលបញ្យលថាកម្ចីភាកច្រានប្រ მო ផ្ដុំទៅលើម្ចាស់បំណុលតែមួយគឺមហាយជ្ជិនដែលមានដំឡាភៀបតৈតទួចបំផុតលោកចៅសួរថាហេតុអ្វីបានជាកម្ពុជាចាំបាច់ត្រូវទៅខ្ចីបុលលុយពីបរទេសមិនថែមនៅពេលដែលរដ្ឋហាភិบาลតាំងតែអួតអាងថាខ្លួនមានមាសសត30តោនមានទុនបំរុងអន្តរជាតិ15,000,000ដុល្លារនិងមានសាច់ប្រាក់នៅក្នុងដៃរហូតដល់ទៅ4,000,000ដុល្លារនោះ ហើយហេតុអ្វីបានជារដ្ឋថាភិបាលមិនយកប្រាក់ទាំងនោះមកប្រើប្រាស់គិតត្រឹមដំណាច់ឆ្នាំ2019ផ្អែកតាមព្រឹត្តិបត្រស្ថិតទេបំលសាធិរណៈរបស់ក្រសួងសេដ្ឋកិច្ចកម្ពុជាចម្ពាក់បំលបរទេសដែលបានដកសាច់ប្រាក់យកមកចាយវិញសរុបជាង8000លានដុល្លារក្នុងនោះគ្រាន់តែប្រទេសចិនតែមួយកម្ពុជាចម្ពាក់រហូតដល់ទៅជាង4000លានដុល្លារគឺស្មើនឹង7